Holy moly, holy moly. Holy shit! Holy crap! Holy cow. Holy moly. Holy moly Holy moly នេះជាឃ្លាឧទានស័ព្ទមិនសូវគួរសមមួយដែលយើងប្រើដើម្បីបង្ហាញពីភាពភ្ញាក់ផ្អើលឬភាពតក់ស្លុតនៅពេលដែលយើងឃើញអ្វីដែលមិនគួរឲ្យជឿឧទាហរណ៍ Holy moly look how high that kite goes Holy moly look how high that kite goes មានន័យថាចំយ៉ាក់មើលណក់ថាខ្លែងនោះហោះខ្ពស់ប៉ុណ្ណាឧទាហរណ៍មួយទៀត Holy moly I can't believe we survived the accident. Holy moly, I can't believe we survived the accident. មានន័យថាចំយ៉ាក់ខ្ញុំស្ទើរតែមិនជឿថាពួកយើងបាននៅរស់ពីគ្រោះថ្នាក់នោះឧទាហរណ៍មួយទៀត Holy moly, I almost dropped my new phone. Holy moly, I almost dropped my new phone. មានន័យថាចំយ៉ាក់ខ្ញុំស្ទើរតែបានធ្វើធ្លាក់ទូរស័ព្ទថ្មីរបស់ខ្ញុំclear ដែលមានន័យដូច clear នេះមានដូចជា Holy crap Holy crap Holy cow Holy cow Holy shit Holy shit Shit! Holy shit! Holy shit! Oh shit. Holy shit Holy shit នេះជា clear ឧទានស័ព្ទមិនសូវគួរសមមួយដែលយើងប្រើដើម្បីបង្ហាញពីភាពភ្ញាក់ផ្អើលឬភាពតក់ស្លុតនៅពេលដែលយើងឃើញអ្វីដែលមិនគួរឲ្យជឿឧទាហរណ៍ Holy shit I think I just won the lottery Holy shit I think I just won the lottery មានន័យថាខ្ញុំគិតថាខ្ញុំទើបតែបានឈ្នះឆ្នោតឧទាហរណ៍មួយទៀត Holy shit I almost got all the exam answers correct Holy shit I almost got all the exam answers correct មានន័យថាចំយ៉ាក់ខ្ញុំស្ទើរតែទទួលបានចម្លើយនៃការប្រឡងត្រឹមត្រូវទាំងអស់ឧទាហរណ៍មួយទៀត Holy shit I think I just saw you on TV Holy shit I think I just saw you on TV មានន័យថាខ្ញុំគិតថាខ្ញុំទើបតែបានឃើញអ្នកក្នុងទូរទស្សន៍ clear ដែលមានន័យដូច clear នេះមានដូចជា Holy crap Holy crap Holy cow Holy cow Holy moly Holy moly Holy crap. Holy crap! Holy crap Holy crap នេះជា clear ឧទានស័ព្ទមិនសូវគួរសមមួយដែលយើងប្រើដើម្បីបង្ហាញពីភាពភ្ញាក់ផ្អើលឬភាពតក់ស្លុតនៅពេលយើងឃើញអ្វីដែលមិនគួរឲ្យជឿឧទាហរណ៍ Holy crap You almost hit someone Holy crap You almost hit someone មានន័យថាចំយ៉ាក់អ្នកស្ទើរតែបានបុកនរណាម្នាក់ឧទាហរណ៍មួយទៀត Holy crap Your ball almost broke the neighbor's window Holy crap Your ball almost broke the neighbor's window មានន័យថាបាល់របស់អ្នកស្ទើរតែបានធ្វើឲ្យបែកបង្អួចផ្ទះរបស់អ្នកជិតខាងឧទាហរណ៍មួយទៀត Holy crap The teacher just saw me copying your work. Holy crap. The teacher just saw me copying your work. មានន័យថាចំយ៉ាក់គ្រូទើបតែបានឃើញខ្ញុំចម្លងកិច្ចការរបស់អ្នក clear ដែលមានន័យដូច clear នេះមានដូចជា Holy cow Holy cow មួយទៀត Holy shit Holy shit មួយទៀត Holy moly Holy moly Holy cow. Holy cow. Holy cow Holy cow នេះជា clear ឧទានស័ព្ទមិនគួរសមមួយដែលយើងប្រើដើម្បីបង្ហាញពីភាពភ្ញាក់ផ្អើលឬភាពតក់ស្លុតនៅពេលដែលយើងឃើញអ្វីដែលមិនគួរឲ្យជឿឧទាហរណ៍ Holy cow Your new phone is amazing Holy cow Your new phone is amazing មានន័យថាទូរស័ព្ទរបស់អ្នកគឺលយមែនតើឧទាហរណ៍មួយទៀត Holy cow I think my video went viral Holy cow I think my video went viral មានន័យថាចំយ៉ាក់ខ្ញុំគិតថាវីដេអូរបស់ខ្ញុំបានល្បីហើយឬបានមានគេចែករំលែកបន្តច្រើនក្នុងបណ្ដាញសង្គមឧទាហរណ៍មួយទៀត Holy cow The animation is so realistic Holy cow The animation is so realistic
មានន័យថាចុំគំនូរជីវចលគឺដូចពិតខ្លាំងណាស់ clear ដែលមានន័យដូច clear នេះមានដូចជា holy crap holy crap holy shit holy shit holy moly holy moly Cow. Holy cow. Holy cow! Holy cow. Holy cow. Holy cow! Holy cow. Holy cow! Holy cow! Holy cow. Holy cow! Holy cow. Holy cow! Holy cow.